េមុននឹងឈានមកដល់វគ្គនេះបានឆ្លងកាត់អង្គសាស្ត្រជាច្រើនហើយចុងក្រោយនៅក្នុងវគ្គពាក់កណ្ដាលអត្រុតពួកគេបានយកជាជំនះលើកីឡាករគុនខ្មែរដូចដូចគ្នាគឺឡៅចន្ទ្រាបានដួលលោកចិត្តហើយកីឡាករលន់បញ្ញាបានយកឈ្នះបន្ទុកលើកីឡាករសុកសាវិនបាទខ្សែច្រវាដែលលោកអាចារ្យរិទ្ធីណាកំពុងតែកាត់នៅក្នុងដៃរបស់គាត់នេះមានតម្លៃថ្លៃហើយប្រាក់អរង្វាន់ក៏ច្រើនបើគាត់ដឹងថានរណានឹងខ្លាចជាងឯងទៅឡើយទេចត្រាក៏បាននិយាយថាបើអាចធ្វើស្នាមបានអាចដូចគ្នាបាទនរណាម្នាក់ប្រទេសអាចនឹងបានចប់ដែរសម្រាប់បញ្ញាបរថាជាកីឡាករអរងក្រោយក៏បានក៏បានជាប្រមាណថានឹងការបន្តមេតិយ៉ាងមិនស្មាតតដែរសម្រាប់បញ្ញាបច្ចុប្បន្នលើកតែអាយុ19ឆ្នាំគណៈដែលនៅចត្រាបច្ចុប្បន្ននេះកូនក្មេងដែរគឺ21ឆ្នាំតែខ្ញុំព្រៀបធានបទពិសោធន៍នៅ Facebook ថាថាចត្រាលោកបីបាជាតែក៏មិនបង្កប់ថាអ្នកខ្លាំងជាងដែរតែឆ្នាំគ្រប់ពេលវេលាដែរសំខាន់គឺភាពបញ្ញាបញ្ញានៃការប្រឹងប្រែងរបស់គ្នាមើលទៅកំពុះកំពោគឺបញ្ញាគួរជាពីសន្តិភាពតែបទពិសោធន៍ខ្លួនចត្រាច្រើនពេកពីណាក្រោយឥឡូវនេះទីនេះបងនេះគឺអ្នកទាំងពីរមានឈ្មោះជាបៃតងភិមពេញផ្នែកព្រាត់ខ្សែក្រវ៉ាត់មាសដូចនេះជាម្ចាស់ខ្សែក្រវ៉ាត់ប្រាក់ដូចនេះបាទមកក៏សូមជំរាបជូនដល់បងប្អូនអាត្រកាផ្នែកទីបាទផ្នែកផ្នែកទីទីសងអាយស្ងាយបាទផ្នែកទីសងអាយស្ងាយនេះក៏បានវិវត្តបន្ថែមជាមួយនឹងបច្ចេកវិទ្យាកាន់តែរឹតគុណភាពការងារខ្ពស់ជាងមុនប្រតាមរបស់ការប្រព័ន្ធគ្រប់គ្រងគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ ISO 9001 2015ដែលជាខុស ISO មានសម្ពាធទី1
រកតែលោកគំឯងគូដណ្ដឹងសែរត្រាមវាតែប្រត់ទឹកទីទីបងកោក្រមឡើងចិត្តឡើងទួលមកយាយគ្នាតាមពីឡើងមក